នេះគឺជាវីដេអូថ្មីលើទឹកដីថ្មីមួយទៀតបងប្អូនគឺនៅខាងអ្នកលឿងត្រើយខាងកើតគឺព្រៃវែងបងប្អូនអឺដែលកន្លែងដែលខ្ញុំទៅតេស្តប្រឡងហ្នឹងបងប្អូនខ្ញុំទៅតេស្តហ្នឹងបានត្រឹមតែ1ម៉ោង1ម៉ោងទេព្រោះខ្ញុំចេញពីធ្វើការខ្ញុំក៏ឆ្លៀតទៅតេស្តមួយផ្លែមួយផ្លែទេបងប្អូនជាក់ស្ដែងកន្លែងហ្នឹងគឺក្បាត់ក្រុងហ្នឹងខ្ញុំអត់ដឹងកន្លែងណាទេបងប្អូនខ្ញុំអត់សូវច្បាស់ទេអធិស្ឋានមែនតើបងប្អូនបើសិនជាបងប្អូនដឹងកុំថាអីថាវ៉ាន់ព្រោះឲ្យផ្លូវដែលខ្ញុំទៅហ្នឹងគឺផ្លូវទៅខាងព្រៃវែងមួយស្វាយរៀងបងប្អូនហើយមានផ្លូវមួយបត់មកស្ដាំដៃហ្នឹងអាហ្នឹងគេហៅក្បាត់ក្រុងមិនដឹងមិនទេខ្ញុំក៏អត់សូវច្បាស់ដែរតែកន្លែងហ្នឹងខ្ញុំចូលទៅបានបន្តិចក្បែរវត្តហ្នឹងគឺខំបងប្អូនតែពីច្រើនខំកន្លែងហ្នឹងវាទូចទូចទេប៉ិនប៉ិនមេជើងអីទេអត់សូវធំទេច្រើនតែខំឲ្យប្រឡែងខំឲ្យប្រឡែងតែកន្លែងហ្នឹងវត្តបានច្រើនមែនតើបងប្អូនត្រីដល់ពេលវាទូចពេកវត្តមកហោះផុតផុតទឹកបងប្អូនហើយតាក់ទងមួយផ្លែមកពីខ្ញុំលេងផ្លែធំបងប្អូនបើសិនជាខ្ញុំលេងផ្លែទូចក៏រឿងបានដែរហើយត្រីដែលខំខ្ញុំវត្តបានហ្នឹងពីច្រើនគឺខំនុយជ័រត្រីតូចតូចប៉ិនប៉ិនមួយជើងហ្នឹងគឺវាខំនុយជ័របងប្អូនបើនុយធំវាខំហើយយើងវត្តអត់ចូលទេខំប្រឡែងខំប្រឡែងរហូតបងប្អូននៅមុខវត្តហ្នឹងវារឿងខ្លាចនុយយើងផុតពីវត្តហ្នឹងមកបន្តិចយើងមើលនៅខាងស្ដាំដៃបងប្អូនគឺយើងមានឃើញចការតកួលមួយកន្លែងហ្នឹងគឺមានត្រីខំចម្រុះហើយវាចែកដនទៀតបងប្អូនចែកដនចំពេលទៅដល់ហ្នឹងខ្ញុំលេងនុយជួគឺលេងបានទេវាតាក់មួយស្នាប់តាក់មួយមេឈើច្រើនមែនតើហើយខ្ញុំសតនុយស្រស់មួយហ្នឹងទេខំឡើងដាច់ខ្លួនហ្នឹងគឺខំតនុយនឹងមួយហើយគឺខ្ញុំខ្ជិលនៅបណ្ដោយបងប្អូនគឺមកផ្ទះបងប្អូនព្រោះឯណាមួយវាល្ងាចហើយបងប្អូនហើយទៅដល់នោះមានស្មាត់លេងច្រើនមែនតើបងប្អូនមិនថាក្តាប់ស្មាត់មិនថាស្មាត់ស្មាត់យើងមានអ្នកលេងច្រើនមែនតើហើយខ្ញុំថ្ងៃស្អែកនិយាយរួមទៅខ្ញុំនឹងទៅតេស្តប្រឡងនឹងផ្សារមើលម្ដងទៀតកុំឲ្យថាលើកទី1បានប៉ុណ្ណឹងចាំមើលខ្ញុំទៅលើកទី2មើលបានច្រើនប៉ុណ្ណាបងប្អូនតែម្សិលមិញហ្នឹងគឺខំច្រើនមែនតើបងប្អូនហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរ។